តើក្រុមសត្វជីមនិងប្រុសសំសួនអាចដឹកនាំកង្កែបយក្សសាងសង់អាសនៈតាមពេលវេលាកំណត់ទេឈប់បីទៅឈប់ប្រយុទ្ធគ្នាភ្លាមទៅឈប់ភ្លាមទៅមេភូមិណាហើយអត់ប្រយោជន៍ទេអាយឈប់ប្រយុទ្ធទៅឈប់ប្រយុទ្ធទៅអូអេគឺកូនកូនកាពីកូនកូនបានល្អមើលឲ្យច្បាស់ណាខ្ញុំមិនមែនជាក្តាមយ៉ាក់ឯងអឺសុំទោសផងអីអីហេតុនិយាយថាអត់ចាប់ចម្រិតកូនរបស់យើងទៀតទេពិតជាបកាយបោកប្រាស់មែនរឿងនេះរឿងនេះដូរជាមួយឯងហើយអាចារ្យមកណាខ្ញុំមិនមែនជាក្តាមយ៉ាក់ឯងអឺសុំទោសផងអីអីហេតុនិយាយថាអត់ចាប់ចម្រិតកូនរបស់យើងទៀតទេពិតជាបកាយបោកប្រាស់មែនរឿងនេះរឿងនេះដូរជាមួយឯងហើយអាចារ្យហើយចាប់សិនអ្នកជាការយកច្រឡំទេអាចារ្យអាចារ្យអឺតើតូកខ្ញុំនិយាយបញ្ជាក់បន្តិចនេះគឺជាការយកច្រឡំទេយកច្រឡំទេតាពិតទៅអ្នកទាំងអស់គ្នាធ្វើដើម្បីសាងសង់របស់នេះអឺទៅអើយមិននឹកស្មានថាតាមពិតត្រូវចិញ្ចួនផ្ទះរបស់ពួកលោកមកទេចឹងបានជាយកច្រឡំយកច្រឡំអឺអឺនេះជាការល្អណាស់កូនកូនទាំងអស់ពួកយើងទៅវិញហេអាតាកញ្ចាហាកំឡាំងនៅខាងគាត់បើថ្ងៃក្រោយទៅនេះសាឡបងគ្នាទៀតណាហេបន្តែកញ្ចាឯងក៏មិនអន់ដែរអឺអើយកោហៅរបៀបនេះចំជីអេបាទហើយកូនកូនណានាំគ្នាទៅវិញតែគ្នាគឺជារឿងពិបាកចិនពួកគេលែងប្រយុទ្ធគ្នាទៀតហើយប្រសាខ្លាំងណាស់ហេហត់ចង់ស្លាប់តែបន្តិចសិនយ៉ាងគិតទៀតតើបីជាយ៉ាងណាក៏ដោយសន្តិភាពជាជំរើសល្អបំផុតអើសង្ឃឹមថាជាសន្តិភាពនេះចុះហើយតាឧស្សាហ៍មកលេងបងអឺដងហើយដងហើយបងប្អូនទាំងអស់គ្នាជូនដុំថ្មត្រឡប់ទៅវិញបាទជុំសិនអសនៈទាំងនេះមិនអាចរស់នៅនោះទេបណ្ដរុះរើបើបណ្ដរុះរើពួកយើងស្នាក់នៅកន្លែងណោះហើយបើរុះរើអាសនៈស្ដាច់បីសាច់នឹងពីយើងអានេះគឺជារឿងពួកឯងយើងមិនខ្វល់នោះទេរុះរើអ្នកណារុះរើយើងនឹងវាយអ្នកនោះអ្នកណាមិនរុះយើងនឹងវាយអ្នកនោះស្អីគេដល់វាយ៉ាងម៉េចហៃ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 អីយ៉ាមីបោះឲ្យមេក្រុមនិយាយត្រៃទៀតឲ្យមើលចាស់រុះរើចេញទុំឲ្យជាប់អើយខ្លងខ្លាំងណាស់មិនអស់គេបានដេកពូនអីទេអាយើយណែពូឯងគ្មានចិត្តមេត្តាសុំបីតាបន្តិចអូនសម្លាញ់អូនមើលចំមើលអើយអើយកណាំជាមកពីណានៅមានពួកកូនជាមទៀតអូនមិនចឹងធ្វើម៉េចណែមិនចាំបាច់ប្រកូលអ្វីទាំងអស់មើលសិនទៅមើលខោនផឹកកាហ្វេអើចាំបាច់ទៅបានហើយចាប់ប្រជិតគ្នាទៀតទៅវាដកលោហើយឈប់វាយទៅបានហើយឈប់ប្រយុទ្ធគ្នាទៅឈប់ប្រយុទ្ធគ្នាទៅអើយអូពួកយើងមិនមែនជាដៃគូរបស់ពួកគេទេចាប់បាយគ្នាតែចាប់បាយគ្នាតែអាយ៉ាបាក់ចាប់បាយគ្នាតែអាយ៉ាកូនក្មេងកុំមិនច្រើនពេកខ្ញុំមិនបានគាត់ទេណែកុំពាំងភ្លឺ
ฮียตุกไอ้พวกแกประยุทธ์คะแนนเลยหับใต้จำกระติดยังนั่งบันเจนสนิทខ្ញុំខ្ញុំសូមបញ្ជាក់បន្តិចតើនេះហើយណាបញ្ជាក់ស្អីទៀតទាំងអស់គ្នាឆាប់ឡើងឆាប់ទឹកជិះឆាប់ខ្លាំងមកជិះឆាប់ខ្លាំងកុំឲ្យឆាប់រត់អើយគួយស្អីទៅជាមរិយរាជាគូរបងដាប់អនាសាអើយអាយកូនប្រុសអាយមិនអីទេប៉ុន្តែខ្ញុំអីអេសុំទោសផងខ្ញុំខុសហើយហ៎ពួកខ្ញុំក៏ខុសដែរអេដុំថ្មទាំងនេះយកទៅប្រើចោះអឺចោះពួកលោកនេះជាតង់បែបសាមញ្ញដែលខ្ញុំបង្កើតឡើងប្រើប្រាស់ងាយស្រួលណាស់ហើយពណ៌របស់វាអាចបង្កើតតាមចិត្តគឺច្បាស់ជាអ្នកទាំងអស់គ្នាពេញចិត្តជាមិនខាននោះទេពិតជាពកែមែនតាកចាស់អឺចំជាឈ្លាសវៃមែនរឿងឈ្លាសវៃនេះឲ្យតែឧស្សាហ៍ប្រើខួរក្បាលវានឹងដុសចេញមកហើយវាហាក់បីដូចជាស្លឹកឈើនិរដូវផ្ការីកអញ្ចឹងដែរពួកស្ដាយពួកយើងចាស់ចាស់អស់ទៅហើយទោះបីជាចាស់ចាស់ក៏ដឹងក៏ប៉ុន្តែឆ្នាំក្រោយគង់តែមានគេឃើញយើងទៀតតដែរលេចាស់ហើយចាស់ហើយអឺអឺពួកគេមកទៀតហើយលើកនេះលើសមកម្នាក់ទៀតអឺអឺខ្ញុំរងគ្រោះគ្មានដណ្ដាចាំទៅចាំរដូវផ្ការីកស្អីដែរជាមួយគ្នាហើយមើលដែរប៉ុន្តែមិនរងឆាប់ទៅបានទៀតទេពួកកែបទៅខាងក្រោមស្ដាប់ឲ្យច្បាស់នៅមានពេលវេលា4ម៉ោងទៀតបើសិនជាសាងសង់អាសនៈមិនបានទេយើងពិន័យពួកឯងប្រាប់ឲ្យហើយទៅទីថាយើងបានប្រាប់ប្រតិចារត្រូវតែធ្វើអញ្ចឹងមែនអី
ើគ្មានជំរឿសទេបើពួកយើងមិនទៅនឹងត្រូវស្ដាច់បិសាចស៊ីប៉ុន្តែទីនេះគឺជាស្រុកកំណើតរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចចិត្តចាក់ចែងដែរមិនចឹងទៀតឲ្យតែយើងខំប្រឹងប្រែងច្បាស់ជាបានសម្រេចជាមិនខានទេត្រង់ហើយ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 កាពិតពួកគេអត់ខុសទេដឹងច្បាស់ថាធ្វើបង្កើតនៅតែប្រឹងធ្វើទៀតវាជាក្បួនរបស់មនុស្សល្ងង់ដូច្នេះខ្ញុំសម្រេចចិត្តរត់ចេញជាមួយព្រឹទ្ធាចារ្យកែបអូយអីយីបងឯងមិននិយាយគ្មានអណាថាឯងកូនទេអូយពួកឯងហ៊ានជឿខ្ញុំបងឲ្យយើងនឹងគុំវងដាក់បណ្ដាសាឯងឆាប់សិនបានតាតែអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នខ្ញុំខ្លាចអាសនៈនេះមិនរឹងមាំក្តាមយៈនិងព្រឹទ្ធាចារ្យកង្កែបប្រយុទ្ធគ្នាជាមរិទ្ធិរាយត្រូវសម្រុះសម្រួលក្រោយមកប្រយុទ្ធគ្នាម្ដងទៀតដោយសារតែរឿងកសាងអាសនៈស្រាប់តែមានលំថ្មធំរមៀលចុះមកដើម្បីជួយដល់កូនក្តាមតបក្តាមនិងតបកង្កែបស្រុះស្រួលគ្នាជាថ្មីប៉ុន្តែនៅសល់ពេលវេលាបន្តិចបន្តួចប៉ុណ្ណោះដល់ថ្ងៃកំណត់តើក្រុមជាមរិទ្ធិរាយដោះស្រាយយ៉ាងម៉េចទៅសម្លាញ់ចាំមតិសិនទៅហើយបាទមកសម្លាញ់ឆាប់មើលកន្លែងនេះមកឲ្យលឿនឡើងលឿនឡើងហើយមានរឿងអីទៅកង្កែបជែកនឹងកូនឈាមទាំងអស់នោះបាត់តាណាហើយអីថាម៉េចបាត់តាណាហើយអាយយលោកនេះចាប់ជាមិនខានទេយើងបានអីរៀបការប្រាប់ថៅកែបើថៅកែដឹងច្បាស់ជាឆក់ពួកយើងស្លាប់ជាមិនខានហើយល្ងងណាស់មកពីបងនឹងធ្វើស្គាល់សម្លេងស្អីទេពួកកង្កែប្រត់អស់ទៅហើយអាយអូអូយមិនក៏មិននិយាយស្ដីខ្ញុំមើលបង្កាច់បងហ៎ហាអត់ទេអូនសម្លាញ់បងដឹងថាអូនចូលចិត្តវាយបងជេរបងបងគ្រាន់តែជួយសហការពេលដែលអូនបញ្ចេញកំហឹងតែប៉ុណ្ណោះណាខ្ញុំសួរតែមួយម៉ាត់តែបងតបវិញ10ម៉ាត់ហ៊ានថាខ្ញុំជួយចិត្តវាយបងជេរបងផងហ៎ឬមួយក៏ចង់និយាយថាខ្ញុំនេះរករឿងតែគ្មានហេតុផលហ៎អាយោអាយោអូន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 ហើយចុះបើអូននៅរករឿងអត់ហេតុផលមែននោះអឺហើយឥឡូវនេះយើងមានសមត្ថភាពហើយអាយយអាយយអានេះអូនសម្លាញ់ឈប់បាយទៅឃើញទេនោះគឺជាសម្បកសុទ្ធហ៎ប៉ះចឹងរៃហ៊ានកុហកខ្ញុំផងហ៎ចាំមើលណាអូយខ្ទះដែលគ្មានដៃនេះដូចជាធ្លាប់ស្គាល់ត្រៃហើយគឺដូចគ្នាបែកបាត់ទៅនឹងខ្ទះនេះលើអាសនៈកាលពីមុនតើខ្ទះនេះគេប្រើមានប្រយោជន៍ស្អីទៅណោះម៉ែមកខ្ញុំនឹកឃើញគឺថាលើពីនៃដល់ពួកយើងពីនៃតែយើងចាក់ចេញរបៀបនេះមិនព្រមធ្វើអាសនៈបន្តទៀតពួកឯងឆាប់ចេញមកភ្លាមយើងមើលឃើញអស់ហើយចេញមកភ្លាមមក
จำมือนะไอ้เนี่ยมีหลับไอ้ตี๋บ้านไอ้ตี๋ขึ้นมาบ้านคลิงกับแกบแจ่มก้นเชิมเชิงมาเตี้ยหนังดังขี้มันค้างตกจัดจ้าโอนสำลันบ้านไอ้ตี๋นะโอนประกาศเจอบ้านคลิงของแกบแจ่มให้หนูพวกก้นเชิมนะเคยตีตีวัดดาวกำปองแต่ขยันพวกยืนตลอดตัวอาสนะมาโตเตี้ยเตอร์ก้นก้นเอาสำลันเคยหายนะบองในใจมันเข้าตีกาปิดเตยนะบองดังตังปีดำบงทาปูเก๋ปูนเนื้อกันไหลนุ่งยุ้ยบัดดังมันแต่หายหายไอ้ก็มันฉ่ำยีเต ชอบเลยในสัปดาห์ปีเมาเตี้ยดิปู่ไอ้เตยตาเลื่อนเต้ฟังไปนะปู่ยืนดอดเปียบกุลเอากีบย่อยตรึ่งเฮยจุกใจย่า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 ยจุกใจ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 จุกทางใบอ้อปูไอ้จับเพียร์กัดมุนเปลือกน็อตส่งลางแต่ชอในกันดาลเตียงซิบแต่ตัวกาจุนโปหนึ่งกาประเกินปิทานเลยบ้านนาแต่ตัวบ้านกาจุนโปนั่นนู่นหนึ่งเมียนชีวิตอมตะเมียนวิตามินเปล่ามันเจาะ
បើទទួលការប្រទានវាមិនមែនជារបស់ពួកឯងនោះទេមានតែខ្ញុំទេដែលបញ្ញាខ្ពង់ខ្ពស់ទើបប្រសាសំជាមកក្តៅអាឆាប់យកឲ្យខ្ញុំយកទៅដាក់លើផ្ទាំងស៊ីបឯខ្ញុំមានអារម្មណ៍ថាការប្រទានបែបនេះវាដូចជាគួរថ្នាក់ណាស់ណែចាំខ្ញុំជួយចាស់យេហិតអេជួយឲ្យឯងអោមខ្ញុំទៅមិនមែនឲ្យទាត់ទេយេខ្ញុំមកដល់លើផ្ទាំងស៊ីបហើយអើពួកឯងចាញ់ល្បិចហើយពួកឯងចាញ់ល្បិចហើយអើយ៉ាឯងមិនក៏តែចិញ្ចឹងឲ្យវិញអាមិនចឹងអាមិនតែចិញ្ចឹងហ៎ពួកលោកប្រាក់ដង្កៀបក្រែងអាចកាត់សំណាញ់នេះដាច់តែតាតាហេតម្លៃនេះដូចជាធ្លាប់ឃើញពីណាអានេះក៏ជាឆ្នាំចំហើយដូចជាសាំងសាំងដល់ខ្លួនឯងអើបបើទីអីហេតុអីក៏សូយ៉ាងហ្នឹងអើយឬមួយជាទង្វើរបស់ប្តីប្រពន្ធជាចោតហ្នឹងហើយឯងទាញមិនខុសទេមិនត្រឹមតែគ្មានការប្រទៀនទេត្រូវពីនៃពួកឯងទៅវិញលោកនេះជាមក៏កែបក្តាមស្ងោជាមួយគ្នារសជាតិឆ្ងាញ់សប្បាយតើមានរឿងអីទៅមានរឿងអីទៅហើយអីបានជាសាងសង់ឆ្នាំងនេះរឿងមកយ៉ាងនេះ